ខ្ញុំក៏បានត្រូវពិការដោយជន់មីនយើងបានពិការជើងមួយចំហៀងមកយើងចង់បង្ហើយជីវិតនៅពេលនោះឲ្យផុតទៅបាទខ្ញុំរារែងមិនអាចធ្វើគៀនខ្លួនឯងបានទេសុខចិត្តរស់នៅដោយទ្រាំនឹងការវេទនាដើម្បីមើលឃើញកូនជាទីស្រឡាញ់ទាំង5នាក់នោះបាទមកផតិកនមានសុខកំដៅនៅភូមិព្រៃស្រមោចឃុំកំពង់ឃ្លៀងស្រុកសូនិគមខេត្តសៀមរាបខ្ញុំក៏ជាទាហានខ្ញុំក៏បានរៀនដល់ទៅត្រាក់បណ្ឌិតសភាយោធាប្រៃតព្រៃខ្ញុំក៏បានផ្ជួសឈ្មោះជាមន្ត្រីយោធាមកធ្វើការជួយអង្គការអន្តរជាតិមួយកន្លែងពេលនោះខ្ញុំមានបញ្ហាសុខភាពជាខ្លាំងដោយសារបញ្ហាកពះនឹងទោះបីតែយើងខំព្យាបាលទៅដល់ក្រៅទៅដល់ប្រទេសក្រៅគឺអត់ជាដែរដោយសារកពះខ្ញុំមកលាក់ខ្លាំងមែនទែននៅពេលដែលយើងជួបជាមួយនឹងក្រុមអាតូមីគឺបានប្រើប្រាស់ផលិតផលហេមហ៊ីមហើយនិងប្រូបាយទិកហ្នឹងឯងអញ្ចឹងយើងប្រើប្រាស់ផលិតផលហ្នឹងគឺថាល្អខ្ញុំក៏មានអារម្មណ៍ថាបើផលិតផលល្អនេះគឺថាបើយើងចង់ផ្លាស់ប្ដូរអំពីជីវភាពយើងដែលយ៉ាប់បែបនេះយើងអាចធ្វើទីផ្សារបានដោយសារយើងមើលឃើញទិដ្ឋភាពរួមរបស់ក្រុមអាតូមីឃើញមានការរីកចម្រើនលឿនមែនទែនកាលនោះខ្ញុំក៏បានបញ្ជូនគ្រួសារខ្ញុំនឹងកូនខ្ញុំឲ្យទៅសិក្សាស្វែងយល់អំពីក្រុមហ៊ុននៅសាខាកណ្ដាលប្រទេសកូរ៉េហ្នឹងហើយនឹងរោងចក្រនៅពេលដែលគាត់ទៅដល់ប្រទេសកូរ៉េក៏បានប្រាប់ខ្ញុំថាមានរោងចក្រច្បាស់លាស់មានការិយាល័យកណ្ដាលច្បាស់លាស់បើស្នាយើងមានរោងចក្រច្បាស់លាស់ហើយអនាគតទៅក្រុមហ៊ុនអាតូមីគឺជាក្រុមហ៊ុនមួយដែលចែកចាយលំដាប់លេខមួយនៅលើពិភពលោកបានហើយយើងមានយុទ្ធនាការថ្មីរបស់លោកស្ថាបនិកបានរៀបចំយុទ្ធនាការ100នេះគឺធ្វើឲ្យពួកយើងខ្ញុំយល់យ៉ាងច្បាស់ថាការបំពេញកាតព្វកិច្ចដែលយើងទៅរកដៃគូថ្មី100ហ្នឹងវាទល់តែយើងនឹងបំពេញចំណេះដឹងខ្លួនយើងឲ្យដឹងថាការទៅណែនាំអំពីព័ត៌មានថ្មីៗទៅដល់ដៃគូដល់សមាជិកថ្មីៗដែលគាត់មិនទាន់បានស្គាល់អាតូមីហ្នឹងវាទល់តែយើងបំពេញចំណេះដឹងរបស់យើងអញ្ចឹងសំខាន់មែនទែនកត្តាដែលធ្វើឲ្យក្រុមវិកធំគឺយុទ្ធនាការ100នេះឯងតាមការពិតទៅខ្ញុំមានវ័យចំណាស់ដល់ទៅ65ឆ្នាំ66ឆ្នាំហើយយើងមិនដើរបានស្គាល់អំពីគោលដៅជីវិតយ៉ាងម៉េចទេតើនៅពេលដែលខ្ញុំបានមរតកពីលោកស្ថាបនិកប៉ាអង្គីបានផ្ដល់សុភមង្គលជីវិតមកឲ្យយើងបានបង្រៀននៅគោលដៅជីវិតអញ្ចឹងការឡើងតំណែងនេះគឺដោយសារតែខ្ញុំបានសរសេរនៅសុភមង្គលជីវិតនេះឯងខ្ញុំបានសម្រេចចិត្តរួចទៅហើយអាតូមីនេះខ្ញុំធ្វើរហូតដល់អវសានជីវិតខ្ញុំមិនបោះបង់ទេខ្ញុំធ្វើយ៉ាងណាជំរុញឲ្យដៃគូខាងក្រោមនឹងមានតម្លៃបន្តគ្នារហូតដល់អឹមប្រេមាស្ទ័រដល់អស់គ្នាបាទតើប្រសិនណាយើងចាប់ដៃគ្នាកុំបោះបង់ទៅថ្ងៃអនាគតនឹងជោគជ័យនឹងអាចឲ្យជីវិតយើងមានតុល្យភាពបានទៅតាមក្រុមហ៊ុនអាតូមីនេះឯងខ្ញុំក្រុមរបស់ផលិតកម្មបដិញ្ញាចិត្តថាខ្ញុំធ្វើយ៉ាងណាឲ្យគ្រួសារខ្ញុំខ្លាយទៅជាគ្រួសារអាតូមី 100%
ាមួយដែលរំភើបខ្លាំងមែនតើចាកពូយើងបានមើលអំពីវីដេអូរបស់គាត់ហើយចាអ្វីដែលជាគួរស្គាល់សម្គាល់គឺឃើញថានេះគឺជាការដែលគាត់បានខិតខំប្រឹងប្រែងនិងជាសមិទ្ធផលមួយដែលគាត់បានចាប់យកជំនួយអាតូមីដោយមានការបំងហើយទាំងអស់នេះគឺបានផ្ដល់តបស្នងនៅរូបគាត់និងក្នុងគ្រួសាររបស់គាត់ជាពិសេសគឺមនុស្សជាទីស្រឡាញ់របស់គាត់ផងដែរតាមរយៈក្រុមអាតូមីអនឡូសេកញ្ញាអាចបង្កើតក្តីសុបិននិងអាចញាវវាសនារបស់ខ្លួនលើក្រុមមួយនេះបានដោយគ្រាន់តែយើងការដាក់ចិត្តធ្វើវាធ្វើដោយមិនបោះបង់តែធ្វើរហូតគាត់តែទទួលបានភាពជោគជ័យចិត្តដែរចាសរនរមកទៅរបស់យើងនៅថ្ងៃនេះគឺជាគំរូមួយដែលបានបង្ហាញអនឡូសេកញ្ញាមើលឃើញថាមិនថាយើងស្ថិតនៅកន្លែងណាទីណាយើងគឺជាអ្នកណាប៉ុន្តែយើងក៏អាចជោគជ័យបានគ្រប់គ្រប់គ្នាផងដែរចាសអញ្ចឹងអនឡូសេកញ្ញាដែលនៅទីនេះចាសសូមយើងតាមគោលដៅបង្កើតនៅក្តីសុបិនរបស់ខ្លួនហើយសូមចាំយកជំនួយអាតូមីគឺជាជំនួយមួយចាសដែលបានផ្លាស់ប្ដូរជីវិតនិងឲ្យចំនួនក្រោយរបស់អនឡូសេកញ្ញាខ្លាំងទៅជាចាសចំនួនដែលចាសសម្បូរសុបាយដោយមិនមានកង្វល់អ្វីឡើយចាសហើយប៉ាទីជួយរួមអបអរសាទរខ្លាំងមែនតើចាសទៅដល់ជំនួយរបស់ថ្មីរបស់យើងផងដែរក្រុមហ៊ុនអាតូមីសូមបញ្ជាក់ថាសមាជិកឈ្មោះផនស៊ីកនដែលមានលេខសម្គាល់សមាជិក54 12 119ត្រូវបានទទួលស្គាល់ជាសេរុនរូសម៉ាស្ទ័រដោយសមាជិកក្រុមនេះពិតជាមានសមត្ថភាពគ្រប់គ្រាន់ក្នុងការបង្កើតក្រុមអ្នកប្រើប្រាស់ផ្ទាល់ព្រមទាំងបានណែនាំផលិតផលបន្តទៅមនុស្សជាច្រើនដូច្នេះក្រុមហ៊ុនសូមប្រគល់វិញ្ញាបនបត្រដែលទទួលស្គាល់ជាសេរុនរូសម៉ាស្ទ័រជូនដល់សមាជិកឈ្មោះផនស៊ីកនថ្ងៃសៅរ៍ទី28ខែកញ្ញាឆ្នាំ2024អ្នកប្រគល់លោកអគ្គនាយកបាទហានគីចាអញ្ចឹងគាត់ក៏ទទួលបានសម្បត្តិដំណើរកំសាន្តចាចំនួន2សន្លឹកចាំទៅកាន់ចាខាងអាស៊ីរបស់យើងផងដែរហើយនឹងសាច់ប្រាក់ចំនួន2000ដុល្លារដែលយើងបានចាដាក់ចូលទៅក្នុងកុំគណនីរបស់គាត់រួចជាស្រេចនេះគ្រាន់តែជារូបតំណាងតែប៉ុណ្ណោះចាចាសសូមសរុបរូម៉ាស្ទ័រចាសធ្វើការថតរូបចាសជាមួយនឹងចាសចាសជានេះខ្ញុំនឹងធ្វើការរាប់ចាសសូមញញឹម1 2 3ចូលរួមអបអរសាទរសរុបរូម៉ាស្ទ័រថ្មីរបស់អាតូមីកម្ពុជាជាបឋមខ្ញុំបាទសរុនរស់ផលសកលសូមគោរពជ្រាបសួរដល់ថ្នាក់ដឹកនាំដែលមានវិទ្យាទីនេះយ៉ាងខ្ពង់ខ្ពស់សូមជ្រាបសួរដល់សមាជិកសមាជិកាទាំងអស់ដែលមានវត្តមានទីនេះសូមគោរពបាទថ្ងៃនេះពិតជារំភើបរីករាយណាស់ដែលពួកយើងបានដើរមកដល់ចំណុចនេះគឺសរុនរស់ Masterថ្ងៃនេះដែរខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកអគ្គនាយកស្ថាបនិកប៉ាអង្គីដែលលោកបានបង្កើតក្រុមហ៊ុនអាតូមីនៅកម្ពុជាដើម្បីជាឱកាសផ្ដល់ឲ្យពួកយើងជាប្រជាពលរដ្ឋខ្មែរមានឱកាសការងារធ្វើមានឱកាសស្គាល់អំពីគោលដៅនៃជីវិត
នេះជាមរតកមួយដែលលោកបានផ្ដល់ឲ្យពួកយើងជាពិសេសខ្ញុំនិងភរិយាខ្ញុំពីដើមមកយើងមិនដែលស្គាល់ថាការគិតអំពីគោលដៅជីវិតដូចម្ដេចទេដោយត្រាស់ដឹកនាំក្រុមគ្រួសារអាតូមីបានឃើញហើយនៅប្រវត្តិសាវតានៃគ្រួសារខ្ញុំយើងបានឆ្លងកាត់នៅព្យុះភ្លៀងសង្គ្រាមវិនាសកម្មមកលើរូបខ្ញុំរហូតដល់ខ្ញុំពិការនេះដោយសារអ្វីដោយសារប្រទេសជាតិយើងដែលមានសង្គ្រាមអញ្ចឹងការគិតដែលមានគោលដៅជីវិតសម្រាប់ឲ្យខ្លាចខ្លួនទៅនឹងជាតិដែលមានគឺយើងបានបាត់បង់ឱកាសដោយសារអ្វីគឺដោយសារឧបសគ្គមួយនេះឯងបន្ទាប់មកខ្ញុំក៏បានដាក់គោលដៅរកលុយដើម្បីចិញ្ចឹមកូនទាំង5ដោយសារពួកយើងបើខ្ញុំពេលដែលខ្ញុំត្រូវលបុះហ្នឹងខ្ញុំសម្រាប់ខ្លួនឯងគឺវាជាភាពអនាធមមួយដល់កូនជាទីស្រឡាញ់5រូបហ្នឹងខ្ញុំក៏សម្រេចចិត្តបន្តជីវិតធ្វើយ៉ាងណាដើម្បីផ្គត់ផ្គង់ដល់កូនជាមួយភរិយាខ្ញុំភ្ជុះកំណាចភ្ជុះជីវិតពួកយើងគឺលំបាកណាស់បាទក៏ប៉ុន្តែនៅពេលនេះយើងមានឱកាសមួយដែលលោកស្ថាបនិកបាអង្គិលជាព្រះបិតាមួយដែលធ្វើឲ្យពួកយើងមានជីវិតរស់ឡើងវិញឲ្យយើងស្គាល់អំពីគោលដៅជីវិតបាទខ្ញុំក៏សូមថ្លែងអំណរគុណអរគុណឲ្យម្ដងទៀតសម្រាប់លោកស្ថាបនិកបាអង្គិលដែលលោកមានចិត្តធម៌សប្បុរសមកដល់ពួកយើងទាំងអស់គ្នានេះយើងខ្ញុំក៏សូមអរគុណដល់នាយកសាខានិងសហការីអតូមីកម្ពុជាដែលលោកតែងតែរកវិធីសាស្ត្រយុទ្ធសាស្ត្រដើម្បីជួយមកដល់សមាជិកសមាជិកាប្រទេសកម្ពុជាដើម្បីឲ្យคลายខ្លួនទៅជាអ្នកជោគជ័យដូចខ្ញុំនៅថ្ងៃនេះពីព្រោះបើយើងគិតអំពីដំណែងនីមួយៗវាមិនពិបាកហើយក៏វាមិនស្រួលដែរតម្រាប់ដែលយើងបានដល់ចំណុចនេះគឺវាមានផលពិបាកខ្លះស្រួលខ្លះអ្វីក៏បែបយ៉ាងនៃខ្ញុំខំគឺដើម្បីកូនជាទីស្រឡាញ់ទាំងខ្ញុំទាំង5នេះប៉ុន្តែឥឡូវនេះយើងបានដល់កូនដៅនេះហើយភរិយាខ្ញុំគាត់កំសត់ណាស់ពីដើមមកគឺខំប្រឹងប្រែងដើម្បីឲ្យកូនសិក្សាស្វែងយល់ប៉ុន្តែពេលនេះក៏យើងមានឱកាសមកចូលរួមជាមួយក្រុមហ៊ុនអាតូមីដើម្បីឲ្យយើងคลายខ្លួនទៅជាគ្រួសារមួយដែលមានសុភមង្គលជាមួយនឹងវិធីអាតូមីនេះបាទសូមថ្លែងអរគុណដល់លោកនាយកសាខាជាខ្លាំងមែនទែនបាទមួយទៀតខ្ញុំសូមថ្លែងអរគុណដល់ sponsor គ្រប់ជាន់ថ្នាក់ដែលលោកតែងតែដឹកមុខបង្ហាញផ្លូវជួយគ្រប់គ្រងគ្រប់យ៉ាងដើម្បីឲ្យយើងដើរមកដល់គោលដៅជោគជ័យនេះគឺដោយសារ sponsor លោកបានគាត់ផ្គងលោកបានចង្អុលបង្ហាញទៅឲ្យយើងដឹងថាការដាក់ដំណែងនេះយ៉ាងម៉េចយ៉ាងម៉េចពីព្រោះពួកយើងខ្ញុំមិនដែលមានបទពិសោធន៍ក្នុងការធ្វើជំនួយអាជីវកម្មនោះទេប៉ុន្តែយើងត្រូវសិក្សាស្វែងយល់ពីបុគ្គលជោគជ័យដូចជា sponsor ដូចជាបុគ្គលផ្សេងៗដែលគាត់បានជោគជ័យនឹងជំនួយអាតូមីដូច្នេះការដាក់គោលដៅនេះគឺត្រូវតែគិតអំពីមហិច្ឆតារបស់ខ្លួនបើយើងដាក់គោលដៅតូចយើងមានក្តីសុបិនតិចគឺយើងមិនអាចជំនះឧបសគ្គបានទេការដកគោលដៅនេះសំខាន់ណាស់បាទ
ជាថ្មីម្ដងទៀតសមាជិកសមាជិកាដៃគូជាទីស្រឡាញ់ស្មើនឹងជីវិតស្មើនឹងកូនបង្កើតស្មើនឹងបងបង្កើតស្មើនឹងបងបង្កើតរបស់ខ្ញុំដែលតែងតែយកចិត្តទុកដាក់ជួយគ្រប់គ្រងការដាក់គោលដៅរបស់ខ្ញុំនៅពេលនេះឲ្យបានដល់គោលដៅគឺអ្នកទាំងអស់នោះគាត់ខំតស៊ូរនៀលជាមួយគ្នាកាន់ដៃគ្នាដោយមិនលែងដៃកាន់ដៃគ្នាអូគ្នាធ្វើម៉េចទោះបីយ៉ាងណាក៏ត្រូវតែទៅជាមួយគ្នាឲ្យដល់គោលដៅនេះហើយវាជារឿងមួយដែលយើងពិបាកនឹងរកណាស់ពីដើមយើងតែងតែសອບទីផ្សារបណ្ដាញក៏ប៉ុន្តែបើយើងគិតឲ្យដល់ទីផ្សារបណ្ដាញគឺជាប្រព័ន្ធមួយដែលធ្វើឲ្យយើងមានកម្លាំងនិងធម៌ពលវាជាកត្តាជំរុញមួយឲ្យយើងបានទៅដល់គោលដៅគឺមិនអាចធ្វើតែឯងបានទេត្រូវនាំជាទីស្រឡាញ់យើងគិតមើលថាលក្ខខណ្ឌរបស់ក្រុមហ៊ុននេះពិតបើយើងធ្វើតែឯងយើងធ្វើគ្រប់ទេអត់គ្រប់ទេដូច្នេះដៃគូជាទីស្រឡាញ់ទាំងអស់គ្នាខ្ញុំសូមចងចាំនៅក្នុងបេះដូងរបស់ខ្ញុំនៅក្នុងខួរក្បាលរបស់ខ្ញុំបើយើងដើរលើវិថីអាតូមីយើងត្រូវតែស្រឡាញ់ដៃគូជាទីស្រឡាញ់របស់យើងស្មើនឹងជីវិតទើបយើងបានដើរត្រង់គោលដៅជោគជ័យបានបើយើងមិនបានគិតគូរទៅដល់ដៃគូសហការរបស់យើងទេគឺយើងមិនអាចដើរត្រង់គោលដៅទេគោលដៅគឺវាជាកត្តាជំរុញមួយដ៏ធំសម្រាប់យើងឈ្មោះទៅមុខប៉ុន្តែវាត្រូវតែមានគំនិតផ្សេងផ្សេងគ្នាយើងប្រៀបបានដោយរឹសអស័យបើសិនណាយើងមិនមានគំនិតចក្តដាញ់ឬមួយមិនមានគំនិតរារាំងឬមួយមិនមានគំនិតស្របព្រះទេគឺយើងអាចទៅមុខលឿនប៉ុន្តែទោះបីយ៉ាងណាក៏ដោយគំនិតផ្សេងគ្នាក៏ដោយមតិផ្សេងគ្នាក៏ដោយក៏ប៉ុន្តែគោលដៅតែមួយដូចគ្នាយើងសង្ឃឹមថាថ្ងៃទៅមុខទៀតដៃគូសហការជាទីស្រឡាញ់ទាំងអស់គ្នាយើងនឹងកាន់ដៃគ្នាទៅដល់ចំណុចកំពូលទាំងអស់គ្នាខ្ញុំសូមប្រាជ្ញាចិត្តនៅខែ12ឆ្នាំ2024នេះខ្ញុំនឹងរសារស្រន់រោនៅខែ3ខ្ញុំរសារម្ដងទៀតខ្ញុំប្រាជ្ញាចិត្តខែ6ខ្ញុំយក Star Master ឲ្យទល់តែបានខ្ញុំប្រាជ្ញាចិត្តធ្វើយ៉ាងណាផ្លាស់ប្ដូរតំណែងរបស់ដៃគូសហការរបស់យើងពីមិនទាន់មានតំណែងឲ្យខ្លះទៅជាតំណែង Cell Master ពី Cell Master ឲ្យបានមកដល់ Diamond Master ពី Diamond Master ឲ្យបានទៅជាសរុន Master ខ្ញុំអាចឡើងទៅ Star Master ដោយសប្បាយចិត្តទាំងអស់គ្នាសូមជូនពរដល់ថ្នាក់ដឹកនាំជាទីស្រឡាញ់សូមជូនពរថ្នាក់ដឹកនាំដែលមានវត្តមាននៅទីនេះសូមឲ្យជួបប្រកបតែសេចក្តីសុខចម្រើនជោគជ័យទាំងអស់គ្នាបដិញ្ញាចិត្តអាតូមី 100%